កម្ពុជាថៃឯកភាពបន្តពង្រឹងពង្រីកភាពជាដៃគូយុទ្ធសាស្ត្រឲ្យកាន់តែរឹងមាំបន្ថែមទៀតពីថ្ងៃទី23ដល់ថ្ងៃទី24ខែមេសាឆ្នាំ2025លោកជំទាវ ផែថងឋានស៊ីណាវ៉ាត់នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃបានអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាលោកជំទាវនាយករដ្ឋមន្ត្រីបានជួបធ្វើព្រះរាជសវនាការជាមួយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាលោកជំទាវក៏បានជួបសម្ដែងការគួរសមជាមួយសម្ដេចមហារដ្ឋសភាធិការធិបតីខួនសូដារីប្រធានរដ្ឋសភានិងសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសជួបពិភាក្សាការងាររវាងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវ ផែថងឋានស៊ីណាវ៉ាត់នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃមេដឹកនាំទាំងពីរបានពិភាក្សាដោយរួសរាយរាក់ទាក់ជាមួយនឹងការបដិញ្ញាយ៉ាងខ្ជាប់ខ្ជួនក្នុងការលើកកម្ពស់កិច្ចសហប្រតិបត្តិការយ៉ាងជ្រាលជ្រៅដោយផ្អែកលើការជឿទុកចិត្តគ្នាទៅវិញទៅមកការគោរពគ្នាទៅវិញទៅមកនិងអត្ថប្រយោជន៍រួមចុងក្រោយនេះយើងនឹងបន្តពង្រឹងមិត្តភាពរវាងប្រជាជនទាំងពីរនិងការយោគយល់ជារួមដោយសេចក្តីផ្ដោតលើយុវជនរបស់យើងជាពិសេសផងដែរមេដឹកនាំទាំងពីរបានសម្ដែងនូវការពេញចិត្តចំពោះគម្រោងសម្ពោធជាផ្លូវការនៅស្ថានអគ្គកុងស៊ុលកម្ពុជានៅខេត្តសង្ខ្លានិងស្ថានអគ្គកុងស៊ុលថៃនៅខេត្តសៀមរាបក៏ដូចជាគម្រោងសម្ពោធជាផ្លូវការនៅស្ពានមិត្តភាពកម្ពុជាថៃស្ទឹងបត់បានណងអៀននាពេលដ៏ខ្លីខាងមុខនេះទន្ទឹមនឹងនេះសម្ដេចធិបតីបានថ្លែងអំណរគុណចំពោះមិត្តថៃដែលបានបន្តយកចិត្តទុកដាក់ចំពោះពលករកម្ពុជានៅប្រទេសថៃនិងបានលើកលែងថ្លៃទិដ្ឋាការអនុញ្ញាតឲ្យចូលប្រទេសឡើងវិញសម្រាប់ពលករកម្ពុជាដែលមកលេងក្រុមគ្រួសារក្នុងអំឡុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិតាមការស្នើសុំរបស់សម្ដេចធិបតីនាពេលកន្លងមកនិងបានអរគុណដល់វិនិយោគិននិងធុរជនថៃចំពោះទំនុកចិត្តនិងការសម្រេចចិត្តបណ្ដាក់ទុននិងធ្វើធុរកិច្ចនៅកម្ពុជាលោកស្រីនាយករដ្ឋមន្ត្រីថៃក៏បានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានយកចិត្តទុកដាក់និងតែងតែគាំទ្រដល់វិនិយោគិនថៃនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងជំនួបនេះដែរប្រមុខរាជរដ្ឋាភិបាលទាំងពីរបានពិភាក្សាអំពីការជំរុញកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ដូចជានយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគថាមពលសន្តិសុខនិងការពារជាតិវប្បធម៌ទេសចរណ៍អប់រំការផ្លាស់ប្ដូររវាងប្រជាជននិងប្រជាជនការតភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសបំពេញបន្ថែមនៅតាមបណ្ដោយព្រំដែនប្រមុខរាជរដ្ឋាភិបាលទាំងពីរក៏បានផ្លាស់ប្ដូរទស្សនៈលើបញ្ហាអាស៊ាននិងតំបន់ផងដែររួមមានការជំរុញសមាជិកភាពអាស៊ានពេញសិទ្ធិរបស់ទីម៉ូឡេស្តេនៅក្នុងឆ្នាំ2025នេះនិងទួនាទីរបស់អាស៊ានក្នុងការជួយប្រទេសមីយ៉ាន់ម៉ាមេដឹកនាំទាំងពីរបានបដិញ្ញាចិត្តរួមគ្នាពង្រឹងកិច្ចសហប្រតិបត្តិការប្រឆាំងរាល់ឧក្រិដ្ឋកម្មឆបោកតាមប្រព័ន្ធអនឡាញពិសេសនៅតាមព្រំដែនប្រទេសទាំងពីរភាគីទាំងពីរបដិញ្ញាពង្រឹងកិច្ចសហប្រតិបត្តិការវិស័យយោធាឲ្យកាន់តែជិតស្និទ្ធគ្រប់កម្រិតនិងការពង្រឹងភាពជាដៃគូផ្នែកសន្តិសុខដើម្បីរក្សាសន្តិភាពស្ថិរភាពនៅតាមព្រំដែនកម្ពុជាថៃសម្ដេចធិបតីហ៊ុនម៉ាណែតបានថ្លែងថា
កម្ពុជាបានត្រៀមខ្លួនជាស្រេចនឹងបើកចំហជានិច្ចព្រមទាំងមានសុឆន្ទៈចង់ឲ្យមានការរីកចម្រើនជាមួយគ្នាក្នុងវិស័យពាណិជ្ជកម្មវិនិយោគនិងអ្នកវិនិយោគសម្ដេចធិបតីបានមានប្រសាសន៍ថាកម្ពុជានឹងស្វាគមន៍ចំពោះគំនិតផ្ដួចផ្ដើមប្រទេសតែមួយគោលដៅតែមួយជាពិសេសកម្ពុជារីករាយសហការគ្នាជានិច្ចក្នុងការបង្កើតក្រុមការងារដើម្បីពិភាក្សាក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការជាក់ស្ដែងក្នុងការងារនេះសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានអរគុណដល់មិត្តថៃដែលបានបន្តយកចិត្តទុកដាក់ចំពោះពលករខ្មែរនិងថ្មីនេះបានលើកលែងលើថ្លៃទិដ្ឋាការអនុញ្ញាតឲ្យចូលប្រទេសវិញសម្រាប់ពលករខ្មែរដែលបានធ្វើដំណើរមកលេងគ្រួសារក្នុងឱកាសបុណ្យចូលឆ្នាំថ្មីស្របតាមការស្នើសុំដោយផ្ទាល់របស់សម្ដេចនាពេលកន្លងមកសម្ដេចមហាបវរធិបតីបានថ្លែងនូវការអរគុណគោលនយោបាយការបរទេសថៃដែលមិនអនុញ្ញាតឲ្យជនណាម្នាក់ប្រើប្រាស់ទឹកដីថៃដើម្បីជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនិងធ្វើសកម្មភាពបង្កគ្រោះថ្នាក់ដល់កម្ពុជារាជរដ្ឋាភិបាលកម្ពុជានឹងអនុវត្តគោលការណ៍នេះដូចគ្នានៅក្នុងដំណើរទស្សនកិច្ចនេះមានឯកសារកិច្ចព្រមព្រៀងក្នុងវិស័យសំខាន់ចំនួន7ដែលត្រូវបានចុះហត្ថលេខារួមមាន 1. កិច្ចព្រមព្រៀងស្តីពីការប្រើប្រាស់កម្លាំងពលកម្មរវាងរាជរដ្ឋាភិបាលកម្ពុជានិងថៃ 2. អនុសារណៈនៃការយោគយល់គ្នារវាងរាជរដ្ឋាភិបាលកម្ពុជានិងថៃស្តីពីកិច្ចសហប្រតិបត្តិការលើវិស័យការងារ 3. អនុសារណៈនៃការយោគយល់គ្នារវាងក្រសួងបរិស្ថានកម្ពុជានិងក្រសួងធនធានធម្មជាតិនិងបរិស្ថានថៃស្តីពីកិច្ចសហប្រតិបត្តិការកិច្ចគាំពារបរិស្ថានឆ្លងដែន 4. កិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលកម្ពុជានិងថៃស្តីពីការគ្រប់គ្រងថែទាំនិងប្រើប្រាស់ស្ពានមិត្តភាពកម្ពុជាថៃស្ទឹងបត់បានណង់អៀន 5. កិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលកម្ពុជានិងថៃស្តីពីការសាងសង់ស្ពានព្រំដែនផ្សារព្រំបានផាកាត 6. កំណត់ហេតុស្តីពីការផ្ដល់ជំនួយបច្ចេកទេសលើការសិក្សាស្តីពីសមាធិលទ្ធភាពលើគម្រោងលើកកម្រិតគុណភាពផ្លូវជាតិលេខ57បាត់ដំបងច្រកទ្វារអន្តរជាតិព្រំរវាងក្រសួងសាធារណការនិងដឹកជញ្ជូនកម្ពុជានិងទីភ្នាក់ងារសហប្រតិបត្តិការដើម្បីអភិវឌ្ឍសេដ្ឋកិច្ចនៃប្រទេសជិតខាងថៃនិង 7. ការចុះលិខិតប្តូរសារស្តីពីគម្រោងពង្រឹងសមត្ថភាពវិទ្យាស្ថានអភិវឌ្ឍមុខជំនាញកម្ពុជាថៃថ្លែងក្នុងសន្និសីទសារព័ត៌មានសម្ដេចធិបតីបានចាត់ទុកដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីថៃថាមានសារៈសំខាន់ខណៈប្រទេសទាំងពីរបានប្រារព្ធខួបលើកទី75នៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរវត្តមានរបស់លោកជំទាវនាយករដ្ឋមន្ត្រីនៅពេលនេះមិនត្រឹមតែជាការបើកទំព័រប្រវត្តិសាស្ត្រសម្រាប់ចំណងមិត្តភាពដ៏យូរអង្វែងនិងភាពជាដៃគូយុទ្ធសាស្ត្ររបស់ប្រទេសយើងទាំងពីរប៉ុណ្ណោះទេប៉ុន្តែថែមទាំងដាក់ចេញនូវសកម្មភាពគន្លឹះសម្រាប់បណ្ដាឆ្នាំខាងមុខដែលសម្ដៅលើកកម្ពស់កិច្ចសហប្រតិបត្តិការលើគ្រប់វិស័យនិងជំរុញការផ្លាស់ប្ដូរយ៉ាងជិតស្និទ្ធរវាងប្រជាពលរដ្ឋយើងទាំងពីរហើយជាពិសេសក្រោយពេលដែលប្រទេសយើងទាំងពីរបានឡើងទៅជាភាពដៃគូយុទ្ធសាស្ត្រកាលពីឆ្នាំមុនគួរកត់សម្គាល់ថាគិតត្រឹមឆ្នាំ2024ទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងថៃបានឈានដល់ប្រមាណ $10,000 លានដែលជាការកើនឡើងគួរឲ្យកត់សម្គាល់ពី $8,000 លានកាលពីឆ្នាំ2023កំណើននេះបានគូបញ្ជាក់ពីការពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចរវាងប្រទេសជិតខាងទាំងពីរ
ប្រទេសថៃនៅតែជាដៃគូពាណិជ្ជកម្មកំពូលមួយរបស់កម្ពុជាបន្ទាប់ពីប្រទេសចិនសហរដ្ឋអាមេរិកនិងវៀតណាមរដ្ឋាភិបាលទាំងពីរបានកំណត់គោលដៅប្រកបដោយមហិច្ឆតាដើម្បីសម្រេចបាននូវទំហំពាណិជ្ជកម្មទ្វេភាគីចំនួន$15,000 លាននៅឆ្នាំ2025ក្នុងគោលបំណងពង្រឹងបន្ថែមទៀតនូវកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងវិបុលភាពទៅវិញទៅមកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ទៀតថាកម្ពុជាបានត្រៀមខ្លួនជាស្រេចនិងបើកចំហជានិច្ចព្រមទាំងមានសុឆន្ទៈចង់រីកចម្រើនជាមួយគ្នាក្នុងវិស័យពាណិជ្ជកម្មវិនិយោគនិងអ្នកវិនិយោគតាមរយៈជោគជ័យនៃដំណើរទស្សនកិច្ចនេះភាគីទាំងពីរបានឯកភាពគ្នាបន្តពង្រឹងនិងពង្រីកភាពជាដៃគូយុទ្ធសាស្ត្រឲ្យកាន់តែរឹងមាំបន្ថែមទៀត